ធ្វើការរត់ថ្ងៃនេះគុំគេងប្រវាញ់មុំបិណ្ឌសិតសេរីកម្មកោប្រស្រីឈឺចាំមកពួកយើងមករួមគ្នាតស៊ូមកពួកយើងមករួមកម្លាំងទុំលំបាកយ៉ាងណាក៏យើងនៅតែប្រឆាំងកុំហឹងឆេះងុំក្នុងចិត្តត្រូវពុពៀទូមានភ្នំសមុទ្រដើរជាក្បួនរួមគ្នានឹងការតស៊ូគ្រប់ពេលវេលាសង្គីឈ្នះមិនខានពៀនចាក់ហាចង្កឹងមួយបាច់កាច់មិនងាយបាំងឡើយជាជំនះមិនដែលបានដោយងាយឡើយកម្មក៏អើយតស៊ូខ្ញុំមានដាអញ្ញាជំនាញសួរចាក់ដល់លោកអ្នកដែលកំពុងទៅទស្សនាការផ្សាយផ្ទាល់កម្មវិធីបណ្ដាញអ្នកធ្វើការយើងត្រឡប់មកជួបគ្នាសាជាថ្មីបន្ទាប់ពីយើងអខានការផ្សាយដោយសារតែយើងត្រូវបានជប់សម្រាកចូលរួមបន្ទោឆ្នាំខ្មែរចាក់ដែលទើបតែកន្លងផុតទៅថ្មីថ្មីហើយឥឡូវនេះយើងត្រឡប់មកជួបគ្នាតាមពេលវេលានឹងម៉ោងដដែលដែលកម្មវិធីរបស់យើងគឺយើងផ្សាយ3ថ្ងៃក្នុងមួយសប្ដាហ៍នៅថ្ងៃច័ន្ទចាក់ថ្ងៃប្រហោះនិងថ្ងៃសុក្រហើយការផ្សាយរបស់យើងគឺមានរយៈពេលតែ30នាទីទេចាប់ពីម៉ោង11រហូតដល់ម៉ោង 11:30 នាទីប្រិយមិត្តអ្នកស្ដាប់កម្មវិធីរបស់យើងគឺលោកអ្នកអាចទស្សនាតាមរយៈ Facebook Page របស់អង្គការសង្ត្រាល់លោកអ្នកអាច Like ចាហើយនឹង Follow សង្ត្រាល់លោកអ្នកអាចឃើញរាល់ការផ្សាយផ្ទាល់របស់យើងហើយកម្មវិធីរបស់យើងយើងតែងតែលើកឡើងតាក់ទងទៅនឹងវិស័យការងារចាគ្រប់ប្រធានបទដែលយើងយកមកជជែកក្នុងនោះយើងមិនត្រឹមតែជជែកអំពីកម្មករនៅក្នុងវិស័យកាត់ដេរទេយើងជជែកទាំងកម្មករគ្រប់វិស័យតែម្ដងទាំងទេសចរសំណង់សេវាកំសាន្តពលករចំណាក់ស្រុកអ្នកធ្វើការវិស័យក្រៅប្រព័ន្ធពិសេសគឺអ្នកដែលងាយរងគ្រោះហើយនៅក្នុងកម្មវិធីដូចបានជំរាបជូនរាល់ដងថាយើងក៏មានប្រព័ន្ធទូរស័ព្ទដែលលោកអ្នកអាចទូរស័ព្ទចូលរួមដែរគឺ093 55 66 71ក្នុងករណីលោកអ្នកខ្ជិលខមមិនចាខាងក្រោមវីដេអូរបស់យើងចង់ចូលរួមដោយការជជែកវិភាសាគ្នាដូចជាកម្មវិធីវិទ្យុទូទៅលោកអ្នកអាចទូរស័ព្ទចូលរួមចាហើយយើងនឹងភ្ជាប់អរគុណច្រើនដោយដែលលោកអ្នកបានឃើញនៅក្នុងវីដេអូនៃការផ្សាយរបស់យើងថ្ងៃនេះគឺនាងខ្ញុំមានវត្តមានលោកឌីទេយ៉ាដែលជាមន្ត្រីផ្នែកទេសំប្រវេសនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាយើងនឹងជជែកអំពីប្រធានបទពលករកម្ពុជានិងការមកចូលរួមបន្ទោឆ្នាំ
លោកនេះសង្កេតឃើញយ៉ាងម៉េចដែរចំពោះពួកគាត់ពិសេសគឺអ្នកមកពីប្រទេសថៃពលករដែលធ្វើការនៅប្រទេសថៃហ្នឹងលោកអ្នកដែលរស់នៅពិសេសគឺជាប់ព្រំដែនថៃនៅប្រទេសមានជ័យនៅប៉ោយប៉ែតបាត់ដំបងអីហ្នឹងឃើញថាគាត់ធ្វើដំណើរច្រើនកកកទេពេលចូលឆ្នាំកន្លងទៅឬក៏អ្នកនៅខេត្តផ្សេងផ្សេងមានបងប្អូនដែលធ្វើការចំណាក់ស្រុកទៅប្រទេសថៃហ្នឹងនៅឬក៏ក្នុងស្រុកភូមិហ្នឹងឃើញថាពួកគាត់ត្រឡប់មកចូលរួមដើម្បីអបអរបន់ចូលឆ្នាំនឹងច្រើនទេចាហើយបើប្រៀបធៀបទៅឆ្នាំមុនយ៉ាងមិនដែរយើងនឹងជជែកគ្នាក្រៅពីការមកចូលរួមនេះយើងក៏ជជែកដែរថានៅពេលដែលពួកគាត់ត្រូវធ្វើដំណើរមកប្រទេសខ្មែរដើម្បីចូលរួមកម្មវិធីទាំងអស់ហ្នឹងគាត់ច្នៃច្រើនទេហើយគាត់មិនធ្វើការរយៈពេលប្រហែលថ្ងៃហ្នឹងគាត់អាចបាត់បង់អត្ថប្រយោជន៍អីខ្លះទេនៅពេលដែលគាត់ត្រូវជប់សម្រាកត្រឡប់មកស្រុកកំណើតមកចូលរួមអញ្ចឹងមុននឹងយើងជជែកពីប្រធានបទនេះគ្រាន់តែនាងខ្ញុំជម្រាបជូនត្រួសត្រាសដែលលោកអ្នកបន្តិចទៀតអាច comment ចាស់ជាសំណួរហៅក៏បានកុំភ្លេចចាឬក៏អាចជួយ share វីដេអូរបស់យើងនេះខ្ញុំមានព័ត៌មានប្រចាំថ្ងៃទាក់ទងទៅនឹងវិស័យការងារខ្លីៗទេមានប្រហែលជា 2-3 ព័ត៌មានដែរទីមួយអញ្ញាតនិយាយអំពីសេចក្តីព្រៀងច្បាប់ប្រាក់ឈ្នួលបពរមាណនឹងត្រូវបានដកមិត្រាចម្រងចម្រាស់ចេញមួយចំនួនសេចក្តីព្រៀងច្បាប់ស្តីពីប្រាក់ឈ្នួលបពរមាដែលទើបតែកែសម្រួលការវិភពថ្មីថ្មីត្រូវបានបកគលទៅឲ្យសហជីពនិងនយោជកកាលពីថ្ងៃអង្គារកន្លងទៅដោយបានដកប្រការមួយចំនួនដែលមានលក្ខណៈចម្រងចម្រាស់ចេញពីសេចក្តីព្រៀងច្បាប់កាលពីពេលមុនដែលដាក់ទោសទណ្ឌទៅដល់បុគ្គលណាដែលតវ៉ាឬក៏ដាក់សម្ពាធទៅលើដំណើរការនៃការកំណត់ប្រាក់ឈ្នួលបពរមាសេចក្តីព្រៀងច្បាប់នេះចង់ដាក់វិស័យការងារដតីទៀតឲ្យស្ថិតក្រោមច្បាប់ស្តីពីប្រាក់ឈ្នួលអបអបរមាដែលបច្ចុប្បន្ននេះប្រាក់ឈ្នួលអបអបរមាមានតែសម្រាប់វិស័យកាត់ដេរសម្លៀកបំពាក់ហើយនិងដេរស្បែកជើងតែប៉ុណ្ណោះទោះជាយ៉ាងនេះក្តីសេចក្តីព្រៀងច្បាប់នេះត្រូវបានរិះគន់ចំពោះការរារាំងសិទ្ធិរបស់សហជីពក្នុងការប្រមូលផ្ដុំហើយនិងការចូលរួមឧទាហរណ៍មាត្រា25និងមាត្រា26ដាក់ការផាកពិន័យចំពោះនរណាដែលបង្កឧបសគ្គឬសម្ពាធខុសច្បាប់ទៅលើដំណើរការកំណត់ប្រាក់ឈ្នួលនិងចំពោះការតវ៉ាប្រឆាំងនឹងប្រាក់ឈ្នួលដែលត្រូវបានកំណត់ហើយមាត្រាទាំងពីរនេះគឺត្រូវបានដកចេញពីសេចក្តីព្រៀងច្បាប់ដែលចេញកាលពីថ្ងៃអង្គារសហជីពនិងក្រុមអង្គការសិទ្ធិការងារដែលបានលើកឡើងអំពីក្តីបារម្ភអំពីប្រការទាំងនោះបានស្វាគមន៍ការដកប្រការទាំងពីរដែលពួកគេអះអាងថាបំពានសិទ្ធិកម្មករនិងការប្រមូលផ្ដុំចា៎នេះគឺជាព័ត៌មានតាក់ទងទៅនឹងសេចក្តីព្រៀងច្បាប់ប្រាក់ឈ្នួលបពរមាព័ត៌មានមួយទៀតកម្មកររោងចក្រ Gavon Imperial និងសាខារបស់ខ្លួនកំពុងរៀបចំគម្រោងតវ៉ារឿងមិនទាន់ផ្ដោតសំណងកម្មកករនៅរោងចក្រ Gavon Imperial និងរោងចក្រសាខា First Gavon ដែរនោះកំពុងគ្រងរៀបចំការតវ៉ាធំនាសប្តាហ៍នេះបន្ទាប់ពីពួកគេខ្លះបានលះបង់ពេលវេលានៅថ្ងៃចូលឆ្នាំដើម្បីយាមកុំឲ្យម្ចាស់រោងចក្រដឹកសម្ភារៈចេញខណៈនៅមិនទាន់បានផ្ដល់សំណងដល់ពួកគេលោកខែមករាតំណាងសហជីពស៊ីកាដូប្រចាំនៅរោងចក្រ Gavon Imperial ក្នុងក្រុងតាខ្មៅខេត្តកណ្ដាលបានថ្លែងថាកម្មករប្រហែលជា11នាក់បាននៅប្រចាំការក្នុងកំឡុងពេលចូលឆ្នាំខ្មែរដើម្បីធានាថាម្ចាស់រោងចក្រកូរ៉េរូបនោះមិនឆ្លៀតឱកាសដឹកសម្ភារៈចេញពីរោងចក្រកម្មកររោងចក្រនេះបាននាំគ្នាតវ៉ាអស់រយៈពេលជាយូរមកហើយដើម្បីទាមទារប្រាក់ខែដែលមិនទាន់បើកដឹងភ័យខ្លាចថាក្រុមហ៊ុននោះអាចបិទទ្វារនិងមិនផ្ដល់សំណងដល់កម្មករកាលពីខែមករាចាកម្មកររាប់រយនាក់បានត្រូវបានបណ្ដាបណ្ដឹងចេញពីរោងចក្រ Gavon បន្ទាប់ពីមិនគោរពតាមដីការរបស់តុលាការដែលបង្កឲ្យពួកគេត្រឡប់ចូលធ្វើការវិញខណៈចំនួនកំពុងតែដោះស្រាយ
ក្នុងនោះម្ចាស់រោងចក្រក៏ដូចជាអ្នកណែនាំពាក្យក្រសួងការងារលោកហេងស្គួរគឺមិនត្រូវបានក្រមសារព័ត៌មានតាក់ទងសូមអធិប្បាយបាននោះទេកម្មសំតោះខាងដំណាក់សហជីពសេកដូក៏បានលើកឡើងដែរថារោងចក្រចំពាក់ប្រាក់ខែកម្មករនៅឡើយទេតាំងពីខែធ្នូប្រហែលជា180ដុល្លារក្នុងមួយខែចា៎អញ្ចឹងកម្មករទាំងអស់មិនបានទទួលប្រាក់ខែប៉ះជា5-5ខែហើយរហូតមកដល់ប៉ះសិនជារាប់ខែមិសានទៀតពួកគាត់ក៏នៅតែមិនទាន់បានទទួលប្រាក់ខែដែរដែលនេះគឺជាហេតុការណ៍ដែលពួកគាត់ត្រូវយាមនៅមុខរោងចក្រចាខ្លាចក្នុងករណីមានដឹកសម្ភារៈចេញចុងក្រោយតកតងតំណឹងពលករខ្មែរពីថៃឆ្លងដែនរាប់រយនាក់ក្នុងមួយថ្ងៃតាមច្រកព្រំដែនប៉ោយប៉ែតព័ត៌មាននេះអាចតកតងទៅនឹងប្រធានបទរបស់យើងរយៈពេល2ទៅ3ថ្ងៃមុនចូលឆ្នាំចាប់ជាប្រវត្តិខ្មែរបានសម្រុកចូលមកប្រទេសកម្ពុជាវិញយ៉ាងតិចក្នុងមួយថ្ងៃចំនួនពី400ទៅ500នាក់នៅតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតដើម្បីចូលរួមក្នុងការបុណ្យចូលឆ្នាំគេហទំព័ររបស់អគ្គស្នងការនគរបាលជាតិចេញផ្សាយកាលពីថ្ងៃទី9ខែមេសាមកម្លេះបានដកស្រង់សម្ដីរបស់ឧត្តមសេនីយ៍ត្រីសឹមសំអាតនាយកប៉ុស្តិ៍នគរបាលអន្តោប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតថាពលករខ្មែរដែលវិលត្រឡប់មកស្រុកកំណើតវិញរយៈពេល2ទៅ3ថ្ងៃនេះគឺមានច្រើនបើប្រៀបធៀបកាលពីឆ្នាំមុនគឺមានចំនួនប្រមាណជា300ទៅ400នាក់ក្នុងមួយថ្ងៃចា៎នេះគឺជារបាយការណ៍ខ្លះដែលខាងមន្ត្រីឬក៏នាយកនគរបាលនៅច្រកអន្តរជាតិប៉ោយប៉ែតបានលើកឡើងថាឃើញថាមានពលករខ្មែរច្រើនបានធ្វើដំណើរឆ្លងពីប្រទេសថៃចាមកកាន់ប្រទេសកម្ពុជាដើម្បីចូលរួមក្នុងការបុណ្យចូលឆ្នាំខ្មែរចាឥឡូវនេះយើងមកជជែកគ្នាពីប្រធានបទរបស់យើងវិញប្រធានបទទាំង3សំទោសព័ត៌មានទាំង3ដែលនេះខ្ញុំបានអានជូនគឺបានបញ្ចប់ហើយជំរាបជូនផងដែរថាលោកអ្នកកំពុងតែទស្សនាចាការផ្សាយផ្ទាល់កម្មវិធីបណ្ដាញធ្វើការយើងជជែកអំពីប្រធានបទពលករកម្ពុជានិងការមកចូលរួមបន់ចូលឆ្នាំនៅក្នុងបន្ទប់ផ្សាយចាគឺលោកឌីធីហូយ៉ាដែលជាមន្ត្រីផ្នែកសន្តិប្រវេសន៍នៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកហូយ៉ាធ្វើការសិក្សាជាមួយនឹងពលករនៃអង្គការសង្ត្រាំចាហើយកំភ្លេចលោកអ្នកអាចចាខមមិនជាសំណួរឬក៏ជាមតិច្បល់ចានៅក្រោមវីដេអូរបស់យើងនេះខ្ញុំកំពុងតែមើលហើយបើសិនបាមានអ្វីបន្ថែមនេះខ្ញុំនឹងអានជូនតែដំបូងសូមអនុញ្ញាតជម្រាបសួរលោកហូយ៉ាសិនចាសុខសប្បាយជាទេសុខខ្លះតប់ខ្លះចាចូលឆ្នាំបានទៅដល់ណាដែរចូលឆ្នាំជិះម៉ូតូជិត700គីឡូចាទៅដល់ប៉ៃលិនដល់ប៉ៃលិនទៀតហួសស្រុកកំណើតទៀតហេតុអីបានទៅដល់ម្លឹងចង់មើលពលករតាមផ្ទះឲ្យមកច្រើនអូអាចារ្យមិនធម្មតាចាក្រៅពីការទៅជួបជុំបងប្អូនហើយលោកហូយ៉ាឆ្លៀតធ្វើការទៀតចាទៅមើលតាមស្រុកភូមិទៀតមកច្រើនអត់ចាខាងបងប្អូនកូនក្មួយខាងភូមិខ្ញុំក៏ច្រើនណាមកក៏ច្រើនអូចាអញ្ចឹងលោកសង្កេតឃើញយ៉ាងណាដែរនៅពេលដែលជិះម៉ូតូទៅដល់ប៉ៃលិនដល់អីអញ្ចឹងទៅបើយើងសង្កេតឃើញឆ្នាំហ្នឹងគាត់ពិតជាមកច្រើនមែនប៉ុន្តែមិនដឹងថាមូលហេតុអីបានជាគាត់មកច្រើនគាត់យើងឃើញថាដូចមកច្រើនខុសសពម្ដងជាពិសេសគឺនៅក្នុងភូមិឃុំដែលជាសពកំណើតខ្ញុំបានរស់នៅផ្ទាល់តែម្ដងហ្នឹងគឺថាមកច្រើនចាមែនតើនៅបាត់ដំបងនៅបាត់ដំបងចាដែលឆ្នាំមុនពួកគាត់អត់មកច្រើនចឹងទេរាល់ឆ្នាំមានការមកអីចឹងដែរក៏ប៉ុន្តែដូចជាមិនសូវជាច្រើនដូចឆ្នាំហ្នឹងបាទចា
នេះខ្ញុំមានបងប្អូនច្រើនមួយដែរតែគាត់ខានមកស្រុកយូរមែនតើហើយឆ្នាំនេះភ្ញាក់ផ្អើលទៅដល់ឃើញគាត់មកចូលរួមបន់ចូលឆ្នាំដែរចា៎ហើយក្រៅពីនឹងឃើញនៅប្រទីមានជ័យឃើញថាមួយថ្ងៃមួយថ្ងៃឡានដឹករហូតចាពីប៉ោយប៉ែតមកចាឡានក្រុងបើសិនសម្រាប់ខ្ញុំផ្ទាល់ធ្វើការលើវិស័យហ្នឹងខ្ញុំប្រហែលជាសន្និដ្ឋានថាដោយសារតែពលករខ្មែរសប្តាហ៍ថ្ងៃហ្នឹងគាត់បានចុះបញ្ជីសອບច្បាប់នឹងច្រើនជាងសប្តាហ៍ដងធម្មតាពលករដែលបានចុះបញ្ជីសອບច្បាប់រួចហើយមុននឹងបានមកត្រឡប់មកផ្ទះព្រោះខាងរដ្ឋាភិបាលថៃបានប្រកាសពីថ្ងៃទី5រហូតដល់ថ្ងៃទី30ខែមេសាហ្នឹងគឺពលករចំណាក់ស្រុកអាចត្រឡប់មកផ្ទះមកគេអឋានមកភូមិកំណើតនឹងបានដោយមិនចាំបាច់ប្រើ re entry visa វាយចេញចូលចូលចំណាយ1000បាតជាងនឹងទេចា៎គឺចេញចូលដោយឥតគិតថ្លៃក្នុងរយៈពេលនឹងចាប់ពីថ្ងៃទី10សំដៅ5មេសាដល់30មេសាចា៎អញ្ចឹងជាទូទៅពលករដែលមានឯកសារស្របច្បាប់នឹងត្រូវបានចេញលិខិតអនុញ្ញាតដោយមន្ត្រីការងារខេត្តបញ្ជាក់ថាគាត់មានឯកសារស្របច្បាប់ហើយអាលិខិតអនុញ្ញាតឲ្យចេញចូលហ្នឹងគាត់ឲ្យវាយត្រាទៅគាត់អាចចេញចូលបានចា៎អាហ្នឹងបញ្ជាក់ដើម្បីថាពួកគាត់អាចចេញចូលមកធ្វើមកស្រុកកំណើតរៀងខ្លួនហើយបើយោងតាមស្ថិតិរបស់ក្រសួងការងារថៃឆ្នាំនេះប្រមាណជា200,000នាក់សម្រាប់ពលករចំណាក់ស្រុកដែលមានប្រទេសភូមាប្រទេសឡាវនិងកម្ពុជាគាត់ថាអត់បានបញ្ជាក់ថាប្រទេសកម្ពុជាចំនួនប្រមាណទេតែបើសិនតែយើងសង្កេតមើលទៅមានតែប្រទេសភូមាហើយនិងប្រទេសកម្ពុជាទេដែលមានពលរដ្ឋទៅធ្វើការច្រើននៅប្រទេសថៃអញ្ចឹងក្នុងចំណោម200,000នាក់ហ្នឹងក៏មិនក្រោមពី600,000នាក់អីដែរដែលត្រឡប់មកខ្មែរសំទោស200,000នាក់មិនក្រោមពី65,000នាក់ណាស់ត្រឡប់មកតែត្រឡប់មកណាចាអញ្ចឹងលោកសន្និដ្ឋានថាដោយសារពួកគាត់បានចាប់ដើមមានឯកសារស្របច្បាប់ងាយស្រួលចិញ្ចោលបាទងាយស្រួលចិញ្ចោលដោយសារតែកាលណាមានឯកសារស្របច្បាប់ខាងថៅកែគេទៅសុំអនុញ្ញាតនៅមន្ទីរការងារខេត្តហ្នឹងគឺគាត់អាចត្រឡប់មកផ្ទះបានដោយស្រួលចា៎នៅប្រទេសថៃព្រោះដោយសារប្រទេសថៃក៏គេរៀបចំបន់ចូលឆ្នាំដូចគ្នាដែរពួកគាត់នៅពេលប្រជាពលរដ្ឋកម្ពុជាដែលគាត់ធ្វើការនៅប្រទេសថៃត្រូវបានមកផ្ទះអញ្ចឹងហាងនីមួយៗគេអត់រស់ស៊ីទេណាគេត្រូវបិទទ្វារទាំងអស់ឬក៏យ៉ាងម៉េចជាធម្មតាក្នុងប្រទេសថៃយើងឃើញថានៅពេលមហាសង្ក្រាន្តសុខថៃហ្នឹងណាចាតំពិតសូមជម្រាបឲ្យយល់បន្តិចតទៅនឹងរឿងប្របីនៃរវាងចិត្តសាសថៃហើយនិងកម្ពុជាហ្នឹងកាលពីដើមឡើយបុណ្យមហាសង្ក្រាន្តនេះគឺគេប្រារព្ធនៅខែកដឹកខែកដឹកគឺសំដៅទៅលើប្រហែលជាខែ1ខែ12អីហ្នឹងណាខ្ញុំចង់ប្រកាសដែរចង់ឆ្នាំខែរងារបៀបប្របីនេះជំនាន់ហ្នឹងណាខ្មែរយើងក៏កំណត់សក្ការៈពុទ្ធសក្ការៈពេលហ្នឹងដែរថៃក្រោយមកកំណត់ដូរពុទ្ធសករាជហ្នឹងគឺនៅឆ្នាំសកលជាមួយគ្នាចាមានន័យថាឆ្នាំនេះនៅប្រទេសថៃពុទ្ធសករាជក្រោយយើងមួយឆ្នាំគឺ2561តែយើងចូល62ហើយអញ្ចឹងអាការកំណត់ឲ្យមានការសង្ក្រាននេះតាមពិតទៅនៅថៃมันមានដូចមានការដូរសក្ការៈមានប្រវត្តិអីច្បាស់លាស់ដូចខ្មែរយើងឯងគ្រាន់តែជាប្របីនីលេងទឹកឯងយាយសប្តាហ៍ថ្ងៃនេះយាយចំទៅទាំងសុខថៃប្របីនីសង្ក្រាន្តហ្នឹងគឺពីម៉ៃរបស់គេហ្នឹងឆ្នាំថ្មីរបស់គេហ្នឹងគឺលេងទឹកតែម្ដងអត់មានប្របីនីចូលវត្តវារារាមដូចយើងវាមានថ្ងៃមហាសង្ក្រាន្តវរៈវណ្ណបតវរៈឡង្សាក់ឯងយើងមានប្រវត្តិអីច្បាស់លាស់អញ្ចឹងតែថៃអញ្ចឹងហើយបានជាមហាសង្ក្រាន្តហ្នឹងជាថ្ងៃ
អាចថាជាថ្ងៃមហាគ្រួសាររបស់គេចឹងគេកំណត់រយៈពេល7ថ្ងៃនេះទៅចាប់ពីមើលថ្ងៃទីរហូតដល់ថ្ងៃទី16យើងឃើញប្រហែលជារយៈពេល7ថ្ងៃហ្នឹងគេកំណត់ឲ្យពលរដ្ឋខ្លះអាចត្រឡប់ទៅផ្ទះបានហើយក្នុងឆ្នាំនេះអ្នកដែលធ្វើការប្រជាពលរដ្ឋថៃនៅស្រុកថៃផ្ទាល់តែម្ដងតាមក្រសួងការងារប៉ាន់ប្រមាណថាប្រហែលជា3លានអ្នកត្រឡប់ទៅផ្ទះភូមិលើបាទពលករថៃជនជាតិថៃដែលចំណាក់ស្រុកនៅក្នុងស្រុកហ្នឹងប្រហែលជាត្រឡប់ទៅផ្ទះប្រមាណ3លានណាបាទចា3លានណាបើសិនតែយើងប្រៀបធៀបនឹងពលករចំនួនរាប់សិបលានណានៅប្រទេសថៃវាមិនច្រើនទេក៏ប៉ុន្តែចំនួនហ្នឹងយើងប្រៀបធៀបរាល់ឆ្នាំហ្នឹងក៏ច្រើនបើប្រៀបធៀបទៅមិនដឹងថាមូលហេតុអីដែរហើយក្នុងរយៈពេល7ថ្ងៃហ្នឹងខាងក្រសួងការងារថៃក៏បានប្រកាសជាទូទៅដែរឲ្យពលរដ្ឋអាចមានសិទ្ធិសមច្បាប់បន្ថែមអីសម្រាប់អីអញ្ចឹងហើយបើថាកែក៏គេយល់ដែរពីប្រពៃណីហ្នឹងវាជាប្រពៃណីធំបំផុតមកបើប្រៀបធៀបប្រពៃណីស្រុកថៃដែលធំហ្នឹងគឺប្រពៃណីឆ្នាំថ្មីសង្ក្រាន្តហ្នឹងហើយចាសង្ក្រាន្តវាមានប្រពៃណីពីរមួយចូលឆ្នាំអាចឆ្លងឆ្នាំសកលហ្នឹងក៏ជាឆ្លងសករាជពុទ្ធសករាជនៅស្រុកថៃដែរចាតែมันជាធំទេគេចាត់ទុកតែឆ្នាំថ្មីរបស់គេដែរតែមហាសង្ក្រាន្តនេះឬពីម៉ាយរបស់គេនេះឆ្នាំថ្មីរបស់គេនេះគេហៅថាមហាសង្ក្រាន្តពាក្យថាមហាសង្ក្រាន្តតាមពិតទៅប្រែថាឆ្លងឆ្នាំតែថៃវាចេះតែប្រើពាក្យឥឡូវច្រឡំហើយតាមពិតឆ្លងតាមថ្ងៃទី1ខែមករាណាអញ្ចឹងហើយបានវាខ្លាយគ្រាន់តែជាប្រពៃណីលេងទឹកប្រពៃណីមហាគ្រួសារចំនិយាយទៅអញ្ចឹងហើយបានគេឲ្យតម្លៃប្រពៃជាធម្មតាយើងធ្វើការ365ថ្ងៃមិនសូវបានជួបជុំត្រឡប់ទៅគ្រួសារបានទេអញ្ចឹងហើយបានគេកំណត់អាថ្ងៃមហាសង្ក្រាន្តឬ2ម៉ាយរបស់គេឆ្នាំថ្មីរបស់គេហ្នឹងគឺជាថ្ងៃមហាគ្រួសារចាត្រូវត្រឡប់ទៅផ្ទះវិញហើយថកែនៅស្រុកថៃហ្នឹងភាគច្រើនក៏ជាថកែជនជាតិថៃដែរវាមានជនថកែជនជាតិជប៉ុនជនអីផ្សេងផ្សេងអញ្ចឹងដែរប៉ុន្តែអតិពលនៃប្រពៃណីហ្នឹងគេគោរពទំនៀមត្រឡប់របស់គេដូចជាយើងឃើញហើយថៃមានការដូចទៅដល់ផ្ទះអញ្ចឹងតាមធម្មតាយើងអាចថាយើងចាក់ទឹកឬមួយយើងស្រង់ព្រះស្រង់ពុកម្ដាយស្រង់ចាចាចាស់ទុំអីចឹងប៉ុន្តែថៃធ្វើដូចថាអាការមើលទៅជាទូទៅគឺគេធ្វើគ្រប់កន្លែងគ្រប់គ្នាណាកូនអញ្ចឹងទៅគេយកម្សៅគេយកអីទឹកអប់អីចឹងទៅគេថ្វាយអង្គមអីចឹងគឺគ្រប់ទៅផ្ទះគឺធ្វើអញ្ចឹងអញ្ចឹងមានន័យថាអាគេឲ្យតម្លៃកន្លែងហ្នឹងហើយបានជាវាអត់ប៉ះពាល់ក្នុងការថ្ងៃឈប់សម្រាករហូតដល់ប្រកាសឲ្យពលករចំណាក់ស្រុកហ្នឹងមានសិទ្ធិចេញចូលតាំងពីថ្ងៃទី5រហូតដល់ថ្ងៃទី30ដោយមិនបាច់បង់ថ្លៃវាយចេញចូលនៅព្រំដែនហ្នឹងបាទអញ្ចឹងមិនសម្រាប់តែកម្មករជនជាតិរបស់គេទេទាំងពលករដែលធ្វើការប្រទេសថៃគឺគេអាចឲ្យម្ដងចាចាប៉ុន្តែពលករចំណាក់ស្រុករៀងដូចជាអនុញ្ញាតឲ្យរយៈពេលរៀងវែងដោយសាររយៈពេលវែងហ្នឹងមិនមែនឲ្យឈប់ទេចង់និយាយថាអាចចេញចូលបានដោយមិនត្រូវវាយបង់លុយនៅកន្លែងហ្នឹងអញ្ចឹងបានន័យថាថ្ងៃសម្រាប់បាន7ថ្ងៃអីដែរទេអញ្ចឹងគាត់ត្រូវដាក់ច្បាប់បន្ថែមទៀតតែពិតថ្ងៃសម្រាប់ពិតប្រកបហ្នឹងតែ3ថ្ងៃទេចាសង្ក្រាន្តនៅស្រុកថៃហ្នឹងថៃក៏ប្រើពាក្យសង្ក្រាន្តដែរអញ្ចឹងសង្ក្រាន្តថៃសង្ក្រាន្តសង្ក្រាន្តគឺ3ថ្ងៃក៏ប៉ុន្តែអ្នកអាចចេញចូលទៅបានគឺរយៈពេល7ថ្ងៃដល់គឺជាទូទៅក្នុងប្រទេសថៃ7ថ្ងៃហ្នឹងឯងចាបាទអញ្ចឹងពួកគាត់ឃើញថាឈប់ឆ្នាំអ្នកខ្លះអាចត្រឡប់ទៅផ្ទះបាន2021អីបានត្រឡប់ទៅប្រទេសថៃវិញចាគាត់ឈប់រៀងបានយូរដែរចាអានេះខ្ញុំបញ្ញាសុស្ដីដល់អ្នកដែលកំពុងទៅទស្សនាផងចាមានអាឡែនសម្បូចា
មានបងមុំចាមាន Just Peace Cambodia មានបដាជគុណយមវណ្ណាដែរចាបងដួងតុលាដែលធ្លាប់ចូលរួមកម្មវិធីយើងពីមុនដែរមានសេកាចាមានរាជមានកញ្ញាមិនដឹងកញ្ញាឬក៏មកស្រីទេឃើញរូបស្រីចាសុនណាន់មានសារ៉េតចាហើយនឹងលោកអឿនរស់នៅអមរានចាមានសំណួរមួយដែរតែយើងបាននិយាយហើយ Justice Cambodia ក៏សួរថាចំនួនទូលេខកម្មករចំណាក់ស្រុកទាំងអស់ប្រហាក់ប្រហែលប្រមាណដែរមិញលោកខូយ៉ាបានលើកឡើងថាប្រហែលជា 60,000 នាក់ដែលបានមកថ្ងៃចូលឆ្នាំនោះចាសរុបទាំង3ប្រទេសហ្នឹងប្រហែលជា 200,000 នាក់ចាប៉ុន្តែកម្ពុជាខ្ញុំប្រាប់ពាក្យថា 200,000 នាក់ព្រោះដោយសារតែអារបៀបគេថាហៅរបស់យើងយើងប្រើ 100,000 ចាចាបានតម្លប់របស់ខ្ញុំប្រើ 100,000 នាក់អញ្ចឹងក្នុងចំនួន 200,000 នាក់ហ្នឹងมันក្រោមពី 60,000 នាក់នេះជាចិត្តខ្មែរយើងណាដែលត្រឡប់មកស្រុកខ្មែរយើងវិញចាហើយអំបីមិញយើងប្រហែលជាមានបញ្ហាសម្លេងលើប្រហែលជាមិនអីទេមកទៅចាហើយសារ៉េតគាត់បានថាសុំគម្រោងគ្រប់គ្រងតាមជំនបត្តិឲ្យបានច្រើនផងបងចាអរគុណហើយសំណួរតទៀតនេះខ្ញុំលឺអ្នកខ្លះថាអញ្ចឹងខ្ញុំចេះតែស៊ូលេងថាអូខ្ញុំសង្កល់ឃើញថាពលករខ្មែរមកលេងជប់បនចូលឆ្នាំច្រើនមែនតើឆ្នាំនេះក៏ថាដោយសារឥឡូវគេសល់លុយគេសបោលុយអាចចឹងដែរទេប្រហែលឆ្នាំមិនសូវបានមកដល់ឆ្នាំបានមកដោយសារគាត់សបោលុយគាត់បានមកហើយវាខ្ញុំមិនមានហេតុផលនឹងគិតថាគាត់សបោលុយឆ្នាំនេះគាត់សបោលុយទេប៉ុន្តែហេតុផលមួយយ៉ាងដែលខ្ញុំអាចសន្និដ្ឋានបានគឺដោយសារតែក្នុងឆ្នាំនេះពលរដ្ឋយើងដែលបានចុះបញ្ជីស្របច្បាប់នឹងច្រើនចាអញ្ចឹងយើងឃើញថាកន្លងមកដែលខ្វះប្រហែលជា1,500,000 នាក់ដែលអត់មានឯកសារស្របច្បាប់នៅប្រទេសថៃនឹងនៅក្នុងនឹងមានប្រទេសខ្មែរយើងប្រទេសភូមាហើយនិងប្រទេសឡាវអញ្ចឹងក្នុង1,500,000នាក់ហ្នឹងក៏យ៉ាងហោចណាស់ក៏មានជនជាតិខ្មែរយើងប្រមាណ400,000នាក់ទៅ600,000នាក់ដែរដែលមិនទាន់មានឯកសារស្របច្បាប់អញ្ចឹងហើយបានជាអ្នកដែលអត់មានឯកសារស្របច្បាប់គាត់អត់សូវមានពេលវេលាគាត់អត់ហ៊ានត្រឡប់មកខ្មែរវិញដោយសារតែគាត់អត់មានភាពស្របច្បាប់ឯកសារស្របច្បាប់អញ្ចឹងនៅពេលដែលគាត់ទទួលបានឯកសារស្របច្បាប់គាត់នឹកផ្ទះឬគាត់អាចថាគាត់សំលុយបានក៏ថាបានអញ្ចឹងខ្ញុំមិនហ៊ានថាគាត់មានលុយទេគាត់តែប្រហែលជាដោយសារតែគាត់មានឯកសារសតបងីស្រួលនឹងចាញ់ចូលច្រើនចាចានេះខ្ញុំចង់ដឹងព្រោះដោយសារលោកហូចាប់បញ្ជាក់មុននឹងថាថ្ងៃឈប់ពីចឹងគេ3ថ្ងៃទេថ្ងៃសង្គ្រាមនៅប្រទេសថៃហ្នឹងពួកគាត់មកច្រើនថ្ងៃតែគាត់ត្រូវបានគេកាត់ប្រាក់ខែឬក៏គាត់ចំណាយច្រើនទេនៅពេលដែលធ្វើដំណើរចុះឡើងពិសេសអ្នកមិននៅខេត្តជាប់ជីដែនទេអ្នកនៅខេត្តឆ្ងាយឆ្ងាយទៀតត្រូវជីពីប៉ោយប៉ែទៅខេត្តឆ្ងាយទៀតចាគាត់ត្រូវចំណាយច្រើនទេមកទៅបើយើងនិយាយអំពីច្បាប់ការងាររបស់ថៃគឺនៅពិធីបុណ្យប្រពៃណីសង្ក្រាន្តឬពីម៉ៃឆ្នាំថ្មីរបស់ថៃហ្នឹងចាតាមច្បាប់គឺมันបានកាត់ប្រាក់ឈ្នួលទេមានន័យថាគាត់ឈប់ជាថ្ងៃបុណ្យជាតិចាគាត់អាចឈប់សម្រាកបានអញ្ចឹងគាត់មិនត្រូវបានកាត់អត្ថប្រយោជន៍ឯផ្សេងផ្សេងគឺរក្សាបាននៅដដែលចាប្រកបប៉ុន្តែយើងគ្រាន់តែថាខ្ញុំធ្វើការងារជាមួយពលករដោយផ្ទាល់នៅប្រទេសថៃហ្នឹងតាមយើងសាកសួរពីបណ្ដាញស៊ីហ្វាត់យើងនៅធ្វើការនៅតែថៃសួរថាតម្លៃឡានឈ្នួលពីស្រុកថៃមកជាដែនខ្មែរនេះតើគេឡើងថ្លៃអត់ចាចម្លើយឆ្លើយថាតម្លៃមិនខ្មិចគឺនៅអញ្ចឹងតើមានឡើងថ្លៃទេចាហើយបើសិនតែយើងប្រៀបធៀបអំពីប្រពៃណីនឹងវិញនៅប្រទេសថៃកាលណាមានបន្ទានធំអញ្ចឹង
មិនត្រឹមតែមិនឡើងថ្លៃទេរដ្ឋាភិបាលប្រកាសបញ្ចុះតម្លៃឡានក្រុងឲ្យបន្ថែមចំនួនឡានទៀតចាធម្មតាយើងដឹងហើយយើងគ្រប់គ្រងប្រទេសមិនចឹងហើយយើងគ្រប់គ្រងប្រទេសយើងដឹងថានៅពេលដែល demand តម្រូវការរបស់ពលរដ្ឋច្រើនអញ្ចឹងអា supply ហ្នឹងក៏ត្រូវតែ increase ទៅតម្លើងឲ្យច្រើនអញ្ចឹងដែរហ្នឹងសូកេអញ្ចឹងចាបើថាឡានមួយថ្ងៃរត់បានមួយជើងវាតម្លើងដល់2ជើងហើយអញ្ចឹងមិនមែនតម្លើងចំនួនលុយត្រូវជិះទេខ្សោចំឡើងតម្លើងទី1គឺតម្លើងពេលវេលាដឹកជញ្ជូន24ម៉ោងច្រើនជាងមុនចំនួនឡានហើយកាត់បន្ថយអាការចាយវេលារបស់ពលរដ្ឋហ្នឹងឲ្យស្រួលធ្វើម៉េចឲ្យពួកគាត់អាចត្រឡប់ទៅភូមិលំនៅអានេះយើងមើលខាងថៃសិនបានចាំខ្ញុំចូលមកខ្មែរអញ្ចឹងដូចជាខេត្តឈុនបុរីអីនេះតម្លៃពួកគាត់ជិះមកហ្នឹង400បាត300បាត400បាតមកជិះដែរណាចាពីដើមឡើយត្រឹមតែ250បាតអីចឹងទេក៏ប៉ុន្តែឥឡូវនេះឡើងថ្លៃដោយសារតែអារបៀបនៃការរស់ស៊ីនឹងច្រើនដូចមិនឡានទូរីសអីហ្នឹងចេះមានគេហៅថាភ្នាក់ងារដើរសួរដើរប្រមូលមនុស្សអីចឹងបងថ្លៃហ្នឹងថែមទៅបានរៀងតឡើងថ្លៃក៏ប៉ុន្តែមានន័យថាតម្លៃហ្នឹងគឺតម្លៃស្មើនឹងពេលវេលាធម្មតាអត់ខុសគ្នាទេតែចំណែកខាងខ្មែរវិញខាងខ្មែរវិញជាធម្មតាឡានក្រុងពីខ្ញុំអត់បានដឹងខាងប៉ោយប៉ែតណាប៉ុន្តែខាងឡែមច្រកឡែមច្រកដូងហ្នឹងកំរៀងយ៉ាងហ្នឹងណាចាតម្លៃឡានធម្មតាឡានក្រុងគឺ40,000ភ្នំពេញឡែមចាតែនៅកំឡុងពេលចូលឆ្នាំហ្នឹងឡើង60,000អញ្ចឹងមានន័យថាខ្ញុំសួរថាចុះតាក់ស៊ីក៏ឡើងស្រៀងគ្នាហ្នឹងបើធ្លាប់យក40,000គឺឡើង60,000អញ្ចឹងដែរអញ្ចឹងយើងឃើញថាអាការគ្រប់គ្រងតម្លៃទីផ្សារដើម្បីធានាបានឲ្យប្រជាពលរដ្ឋយើងបានត្រឡប់មកផ្ទះមិនត្រូវបានចំណាយច្រើនហ្នឹងគឺយើងធ្វើមិនទាន់បានដល់ហើយទេនៅតែដដែលបញ្ហាហ្នឹងគឺដដែលហើយមួយទៀតតកតនឹងរឿងរដ្ឋាភិបាលថៃថាមកមិនត្រូវបង់ថ្លៃធ្វើវីសាចេញចូលអីហ្នឹងអាហ្នឹងជាការប្រកាសផ្លូវការក៏ប៉ុន្តែការអនុវត្តសួរទៅគាត់ត្រូវតែចំណាយដដែលមានន័យថាគាត់ត្រូវចំណាយយ៉ាងហោចណាស់ក៏100បាតដែរ100បាតវាជាង10,000អញ្ចឹងខ្ញុំសួរថា100បាតថ្លៃអីគេថាថ្លៃរត់នេះថ្លត់នោះតាមពិតទៅវាអត់មានជាការថ្លៃរត់អីប៉ុន្តែទម្លាប់អញ្ចឹងរាល់ឆ្នាំគឺដូចអាមិនយកហ្នឹងគឺនៅតែយកដែរបាទយ៉ាងហោចណាស់ក៏គាត់100បាតទៅ200បាតអញ្ចឹងមានន័យថាបើ60,000នាក់ឬ100,000នាក់ឧទាហរណ៍ថាគាត់ចេញតាមច្រកចេញចូលឡែមឬច្រកចេញចូលប៉ោយប៉ែតលុយដែលទៅខុសប្រព័ន្ធនឹងអត់ចូលរត់ហ្នឹងក៏ទំនងដែរខាងថៃអីចឹងចាមានចឹងដែរចាវិសាលបានថាឡើងពីប៉ោយប៉ែតមកភ្នំពេញ80,000ចាខ្ញុំមិនច្បាស់ហែមតែបងខ្ញុំទៅតាមបទីមានជ័យ45,000ធម្មតាប៉ោយប៉ែតភ្នំពេញប្រហែលជា50,000តម្លៃឡានក្រុងថ្ងៃធម្មតាបាទចឹងបើគិតទៅទាំងធ្វើដំណើរពីថៃផងនៅខ្មែរផងនៅបងអីមួយចំនួនទៀតទាំងទៅទាំងមកមិនក្រោម50ដុល្លារទេអាចលើសនឹងមិនបើមានលុយ50ដុល្លារគ្រប់មកហើយអញ្ចឹងមានន័យថាបើគាត់ត្រូវមកចូលឆ្នាំយ៉ាងហោចណាស់គាត់ត្រៀមទៅ10,000បាតម្នាក់អីចឹងដែរដើម្បីគាត់អាចចាយវាក្នុងរយៈពេលចូលឆ្នាំហើយអាចចាយវាទៅលើការធ្វើដំណើរច្រើនហើយយើងគិតថាការធ្វើដំណើរឧទាហរណ៍ថា60,000ហ្នឹងគ្រាន់តែចេញបច្ចេកដែរនេះគាត់ថាជិះម៉ូតូដុបគាត់ទៅតអ្នកខ្លះពីបៃតអីចឹងទៀតអញ្ចឹងអស់មិនតិចទេអស់ច្រើនចាអរគុណច្រើនឃើញថាពេលវេលារបស់យើងក៏គៀកដែរលោក
ចាSKN កំពុងធំបានខមមិនថាចូលឆ្នាំសង្ក្រាន្តគេជប់4ថ្ងៃហើយធ្វើការគ្រប់មួយឆ្នាំហ្នឹងអាចសម្រាប់6ថ្ងៃអញ្ចឹងគេថាអាចស្មើ10ថ្ងៃ4បូក6ហើយចាប៉ុណ្្នឹងទេអរគុណអ្នកដែលកំពុងទស្សនាចូលថ្មីថ្មីបន្ថែមទៀតផងដែរអឹមនឹងខ្ញុំមានសំណួរចុងក្រោយចូលឆ្នាំថៃគេប្រហែលជាលោកបានលើកឡើងមិញថាជីបនទានគេត្រូវជួបជុំបងប្អូនត្រូវអីអញ្ចឹងត្រូវអនុញ្ញាតទាំងប្រជាពលរដ្ឋគេទាំងប្រជាពលរដ្ឋពលករចំណាក់ស្រុកទាំងអស់ហ្នឹងដែលធ្វើការគឺគេអនុញ្ញាតឲ្យមកស្រុកយើងគេបោះឆ្នោតហើយពេលបោះឆ្នោតពលករគាត់ពិបាកកន្លែងក៏មិនឲ្យសម្រាមិនឲ្យអីអញ្ចឹងហើយអញ្ចឹងក៏ពិបាកបោះឆ្នោតគាត់ថានឹងអាចមានការស្រមូលទេហើយណាមួយឥឡូវនេះគាត់ស្របច្បាប់អញ្ចឹងងាយស្រួលសម្រាប់ពួកគាត់ត្រឡប់មកបោះឆ្នោតទេខ្ញុំគិតថាប្រសិនបើមិនមានការរៀបរយចំពោះអាច្រកចញ្ចូលចាអានឹងបើជាគាត់មានការធុញទ្រាន់នឹងការចញ្ចូលត្រូវចំណាយត្រូវអីអញ្ចឹងតែបើសិនជាការចញ្ចូលមិនត្រូវបង់ថ្លៃហើយការជិះពីជ័យដែនទៅផ្ទះរបស់គាត់មិនឡើងថ្លៃអីហ្នឹងគាត់នឹងមកច្រើនខ្ញុំសូមបន្ថែមព័ត៌មានសំខាន់មួយទៀតតទៅនឹងពលករចំណាក់ស្រុកយើងឃើញថាច្រកការិយាល័យច្រកចញ្ចូលតែមួយទទួលចុះបញ្ជីផ្ដល់ភាពស្របច្បាប់ហ្នឹងបញ្ចប់ពីថ្ងៃទី31ខែមីនាកន្លងទៅនេះអញ្ចឹងនៅសាលតួលេខនៅប្រទេសថៃរាល់ថ្ងៃនេះនឹងវល់ដែរមុនហ្នឹងថាចំនួន1,500,000នាក់ក្រោយមកថា1,300,000នាក់ធ្វើឥឡូវថ្ងៃទី31ថ្ងៃចុងក្រោយ31មីនាហ្នឹងបាទ31មីនាហ្នឹងគឺថាពលករទៅមកកន្លែងហ្នឹងដូចនៅបឹងកក់អញ្ចឹង3,000នាក់មួយថ្ងៃទទួល3,000នាក់ក្នុងមួយថ្ងៃធ្វើការ24ម៉ោងបើក24ម៉ោងធ្វើការហើយថ្ងៃចុងក្រោយគឺធ្វើការត្រឹមតែម៉ោង12យប់ទេហើយសម្រាប់ចុងក្រោយម៉ោង12យប់ហ្នឹងគឺអ្នកដែលអត់ធ្វើអត់តនច្រើនមែនតើអ្នកខ្លះដេក3យប់3ថ្ងៃក៏តាមបានបាទធម្មតាគេមានតកែគេមកគេសុំអាបាត់ Q ហ្នឹងគឺអាលេខរៀងណាអាបាត់លេខរៀងត្រូវបន្តគ្នាអញ្ចឹងអ្នកខ្លះលេខរៀងច្រើនអញ្ចឹងធ្វើអត់តនរហូតដល់នៅសាលថៃតួលេខចុងក្រោយនេះថានៅសាលប្រហែលជា340,000អីទេដែលមិនតនធ្វើហើយធ្វើបានរួចរាល់ហើយច្រើនសំទោសមិន300,000នាក់30,000នាក់អញ្ចឹងប្រហែលជាអាតួលេខ60,000នាក់60,000នាក់មិនតែខ្មែរទេភូមាឡាវអញ្ចឹងអាដូតួលេខឡើងចុះខ្ញុំអត់យល់ពីរដ្ឋាភិបាលថៃដែរពេលខ្លះគាត់គិតថាហេការងារគាត់ដូចអត់សូវមានប្រសិទ្ធភាពនៅសល់អីច្រើនម៉េចបើកយូរហើយអាការបើកហ្នឹងខ្ញុំមិនបន្ទោសថាខាងរដ្ឋាភិបាលថៃធ្វើមិននេះទេបើខ្ញុំទៅមើលផ្ទាល់គឺបុគ្គលិកគាត់ច្រើនមែនតើធ្វើក៏ប៉ុន្តែពេលខ្លះបើករយៈពេល3ខែនៅឯអង្គចាគិតថារយៈពេលយូរឯអង្គដល់ពេលចិត្តដល់គៀកមែនតើបានថាកែនឹងសម្រុកនាំពលករទៅធ្វើអត់តាន់អញ្ចឹងហើយសប្តាហ៍នេះខាងអង្គការដែលធ្វើការលើវិស័យពលករចំណាក់ស្រុកបានស្នើដល់រដ្ឋាភិបាលថៃ4ចំណុចធ្វើម៉េចអ្នកដែលអត់តាន់មានភាពស្របច្បាប់នឹងអត់តាន់បានចុះបញ្ជីនឹងត្រូវពយាពេលរហូតទៅដល់ខែមិថុនា3ខែបន្តទៀតដើម្បីសម្រួលឲ្យអ្នកដែលមិនតាន់មានឯកសារនឹងអាចទៅចុះពាក្យស្របច្បាប់បាទចា៎ចា៎នេះចុងក្រោយអកូនលោកហូយ៉ាវិសាបន្ថែមបន្តិចទៀតថាប្អូនគាត់មកពីថៃមកដល់ស្រុកកំណើតចំណាយអស់1,500 បាតចាថ្លៃជិះណាចាថ្លៃធ្វើដំណើរប្រហែលជាប៉ុណ្ណឹងចា
1500 បាតស្មើនឹង50ដុល្លារចាហ្នឹងតែមកណាគាត់ថាតែមកទេមកពីថៃមកដល់ស្រុកកំណើតចាអញ្ចឹងទៅវិញ50ដុល្លារ100ចាអូច្រើនមែនតើអរគុណច្រើនដល់លោកអ្នកដែលទស្សនាកម្មវិធីរបស់យើងហើយបានចូលរួមខមមិនជាច្រើនមតិយោបល់ចាជាច្រើនដែរក៏ដូចជា share ហើយនិង like យើងនឹងវត្តត្រឡប់មកជួបលោកអ្នកនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយតាមពេលវេលានឹងមុនដែរកម្មវិធីរបស់យើងនឹងរក្សាទុកនៅ Facebook page របស់សង្ត្រាលោកអ្នកអាចទស្សនាបន្តពីការផ្សាយផ្ទាល់ចប់របស់យើងនៅថ្ងៃនេះអរគុណច្រើនជូនពរលោកអ្នកសំណាងល្អទាំងអស់គ្នាពិសារអាហារថ្ងៃត្រង់ឲ្យឆ្ងាញ់ចាយើងដល់ម៉ោងបាយថ្ងៃត្រង់ឥឡូវហើយនៅពេលនេះខ្ញុំលីនដាចាវាគ្មានក្នុងបន្ទប់ផ្សាយនៅក្រុមការងារទាំងអស់សូមអរគុណនិងសូមគោរពលា